សូមចុចប៊ូតុង Subscribe និងចុចរុកកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃចាសសូមគោរពនិងជម្រាបសួរប្រិយមិត្តទស្សនិកជនស្វាគមន៍មកកាន់ Channel VJ សុធានៅក្នុងថ្ងៃនេះសូមតាមដានព័ត៌មានមួយដែលតាក់ទងទៅនឹងដោយការសន្យាទេពបព្រឹកបាននាំយកថវិកាជូនដល់សិល្បករកំពុងជួបការលំបាកនិងនៅមន្ទីរពេទ្យគន្ធបុប្ផាដោយតាមការសន្យាកញ្ញាទេពបព្រឹកបាននាំយកថវិកាទៅចែកជូនដល់សិល្បករកំពុងតែមានជំងឺនិងຕົកលំបាកមានដូចជាតារាកំ pl ែងនេះក្តាប់តារាកំ pl ែងនេះសាន់ម៉ៅនិងកីឡាករប្រដាល់លោកអេរថានិងថវិកាមួយចំនួនទៀតដល់មន្ទីរពេទ្យគន្ធបុប្ផាក្រោយពីតារាចម្រៀងរូបនេះទទួលបានសំណងជំងឺចិត្តពីជនបង្កចំនួន10,000ដុល្លារដែលមានឈ្មោះថាឆេងរស្មីបានជះនឹងគប់កំប៉ុងស្រាបៀរទៅលើនាងនៅលើឆាកតន្ត្រីនៅក្នុងថ្ងៃបុណ្យណូអែលកាលពីថ្ងៃទី25នោះម្ចាស់បតម៉ាយសងសាបាននាំយកថវិកាចំនួន2លានរៀលជូនដល់តារាកំ pl ែងនេះក្តាប់ដែលកំពុងមានជំងឺធ្ងន់ដោយក្រុមគ្រូពេទ្យបានរកឃើញថាលោកមានជំងឺជាច្រើនមុខដូចជាជំងឺស្ពតសរសៃឈាមខួរក្បាលនិងទឹកចូលសួតនិងជំងឺបេះដូងជាដើមលើពីនេះនៅលើបណ្ដាញសង្គមគេឃើញគូស្នេហ៍របស់លោកជីដេវីតបានទៅសួរសុខទុក្ខនិងយកថវិកាជូនដល់កីឡាករប្រដាល់លោកអេរថាដែលរងគ្រោះនៅក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍រហូតធ្វើឲ្យបែកផ្លោកនោមដាច់ពោះវៀនដាច់សរសៃឈាមក្រលៀននិងកំពុងសង្គ្រោះបន្ទាន់យ៉ាងយកចិត្តទុកដាក់ពីសំណាក់ក្រុមគ្រូពេទ្យនៅមន្ទីរពេទ្យកាឡាម៉ែតក្រៅពីនេះសិល្បករដែលកំពុងជួបទុក្ខមានដូចជាលោកសាន់ម៉ៅកំពុងតែសម្រាប់ព្យាបាលនៅមន្ទីរពេទ្យដោយសារជំងឺទឹកដក់ក្នុងសួតបេះដូងនិងជំងឺទឹកនោមផ្អែមសំណងដែលទទួលបាននោះមួយចំណែកទៀតគឺ3000ដុល្លារកញ្ញាទេពបុព្រឹកបានជូនដល់មន្ទីរពេទ្យគន្ធបុប្ផាក្នុងការចូលរួមជួយដោះស្រាយក្នុងគ្រាលំបាកនេះទង្វើដ៏ល្អមួយនេះបានស្ដែងឲ្យឃើញពីទឹកចិត្តដ៏ល្អប្រពៃមួយដែលបានធ្វើឲ្យអ្នកគាំទ្ររបស់កញ្ញាទេពបុព្រឹកជាច្រើនសម្ដែងការសប្បាយចិត្តនិងពេញចិត្តយ៉ាងខ្លាំងចាប្រិយមិត្តទស្សនិកជនដោយដែលគាត់បានសន្យាអញ្ចឹងគឺគាត់ថាយកលុយហ្នឹងមកជួយចាគឺគាត់ទុកខ្លួនឯងទីបំផុតគាត់ក៏ទទួលបានលុយពីជនបង្កនឹងហើយគាត់ក៏បានចាយកមកជូនដល់សិល្បករសិល្បករនីដែលកំពុងតែមានភាពខ្វះខាតផងដែរចាក្នុងនោះគឺគាត់ជួយបាននីក្តាប់នីសានម៉ៅនិងកីឡាករប្រដាល់អេរថានិងយោធវិការ3000ដុល្លារជូនទៅមន្ទីរពេទ្យគន្ធបុប្ផាចានសាលមួយចំនួនទៀតគាត់នឹងក៏ចាប់ផ្ដើមចោះចែកដល់សិល្បករសិល្បករនីចាស់ចាស់ជាបន្តទៀតផងដែរសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់អរគុណសម្រាប់ការតាមដានស្ដាប់និងទស្សនាសូមកុំភ្លេចជួយចុច Subscribe ម្នាក់មួយផងណាដើម្បីទទួលបានព័ត៌មានបន្ថែមពី Channel VJ សុធាសូមអរគុណនិងសូមគោរពលា